សីពេជ្រសំហង្ការនិងស្ទីឌីយោអ្នកបងប្អូនចង់លីងមីអពាពីពី
រឿងជីវិតសាជាប់ទួងចិត្តពីអង្គាឲ្យគូស្វាមីនិងភរិយាអរជាសម្លាញ់គ្នាលោកគ្រាចត់សង្ស័យក្រុមលាក់ខ្លួនពួនអាត្មាគោរពតម្រាច្បាប់ប្រពៃណីអរច្បាប់ប្រពៃណីធ្វើឲ្យកូនតំឡោះអ្នកទើបស្រមៃចាំគឺភិក្ស័យស្អាតយ៉ាងណាបានឲ្យចាស់ទុំលើកនំចំណៃបណ្ដឹងរូបស្រីជាគូវាសនាមានលើកចំនួនជូនបណ្ដាជាធាត់ខាន់ស្អាបំពេញលក្ខស្រីមានសំណាងចំនាងបីខាងទុកឆ្នាំក្រោយពីអ្នកកណ្ដាលមានសំណាងចំនាងបីខាងទុកឆ្នាំក្រោយឆ្នាំអេះគេផ្ទឹមមិនងសត់ហើយមាននាងខ្ញុំមកប្រឹងខាត់លេមកសបល់ស្រីបាយថឹងលេតិចថ្ងៃនេះដូចជាមានការអបសុខប្រហែលទៅដល់របស់មីលាក់យកតកាត់កោកេសីកុំប្រកុនស្រីផងចឹងក៏ថាអ្នកទេធីតាសន្តិធីតាអើយមកសោកផងហើយមកមានទេពធីតាមកកែជុំមកនឹងឲ្យຕົកតៃមកពូនកំឡោះពូនតមុនសំរុំហាក់ពេកដូចជាសម្បត្តិក្រុងភ្នំអូយចឹងតែតែប៉ុណ្ណោះអូនឲ្យមើលទាំងអ្នកកម្ដរមើលទាំងអ្នកកម្ដរខាងប្រុសខាងស្រីជាពិសេសអ្នកកម្ដរខាងស្រីស្រស់ស្រស់ណាស់តែអូយសំងាត់មែនតែនឹងឲ្យសម្អាងការនឹងប៉ុន្តែទៅខាងស្រីខាងប្រុសនៅតែដែរអត់ទេបានដែរខាងប្រុសគេមានតៃគេទៅខោអាយឲ្យអូយចឹងតែខាងប្រុសគាត់បងឲ្យបងកុំកំឡោះអត់តែទេក៏បងតែស្អាតតែម្ដងបងខ្ញុំសួរមកខ្ញុំមកតែជន់ជាតិប្រាំងអូយខ្លាំងជន់ជាតិប្រាំងដូចនោះអូយដល់សុំតែចេះខ្មែរចេះខ្មែរចេះខ្មែរច្បាស់ចេះហ្មងចឹងថ្ងៃមកអូយជិះពីច្បងខ្ញុំខ្លាំងតែក្តៅគាត់ទេអូក្តៅគាត់ជ្រូកញ៉ិលថ្ងៃក្តៅគាត់ខ្លួនហើយក្តៅនឹងឯងក៏ប៉ាត់ខ្ញុំស្មោះណាស់ហ្នឹងបាទអ្នកឯងចង់បានក្តោងដោយកូនកំលោះស្រួយអញ្ចឹងណានឹងឲ្យឈៀងសំអាងនៅក្នុងពេញហ្នឹងសំអាងមកកាងហ្នឹងណានឹងទៅឲ្យសំអាងហ្នឹងគេតក្តោងឲ្យទៅបានលឿនអញ្ចឹងចង់បងកាមេរ៉ាចេះតក្តោងហ៎កាមេរ៉ាដល់ចេះអត់ចេះទេតតែបងស្រីញ៉ែអូយនឹងផៃតាំងផៃចេះអាចារ្យគេតក្តោងតសាក់តស៊ូគាត់មើលចាអរអើយខ្ញុំផៃក្តោងគាត់ឯងគាត់ដៃ
ួងអូយហុកទៀងឯបងបកសាប់ទៀងឯសានតាទៀតណាហើយទៅមកអរកាវិញក៏បកដែរអញ្ចឹងខ្ញុំខ្ញុំចង់មកទៅទឹកទៅកងដៅទៅកាអត់ទៀតតោអត់ឯងមកទៅតែឲ្យខ្ញុំចង់តោអូយគាត់ធម្មជាតិធម្មជាតិពិតពិតធម្មជាតិពិតពិតហើយមានតូនតមកមកមកក្តោងទឹកនឹងវែងយ៉ាងម៉េចទឹកតែមិនខ្លួនតាគេតប៉ុន្តែគេថាធូរនឹងពលត្រូវការជ្រោជាមួយបងណាស្រស់ស្អាតស្រស់សុភីចាំឡើងផ្ដងមិនអីអូចាប់បងពត់ឡើងក៏ហត់មិនចេះសារការណាស់ហើយស្អាតគេលៀងឲ្យឃើញហ៎មនុស្សប្រុសស្រីណាមកមិនចេះឆ្លុះគ្នាចាដឹងក្បួនហោរាសម្បត្តិមហាចក្រអ្នកទាំងពីរបានជាគូក្រងគូភ័ព្វគាត់និស័យអូនណាចាមកធម្មតាពេលនេះគូប្រេង20000ជាតិហើយនៅខេត្តហ្នឹងដែរឯខុសស្រុកភូមិអូស្រុកណាទៀតស្រុកបច្ចេកមកដៃយកលុយមកភុំដៃអីក៏ទៅស្រុកបច្ចេកគេលុញលុញឲ្យលុយចេះអីកូនទាំងអស់មានអញ្ចឹងដែរចេះអាចអស្ចារ្យទៅណាបាទនៅខេត្តកញ្ចេះភូមិខេត្តស្រុកអីវិញភូមិថ្មក្រែស្រុកកញ្ចេះខេត្តកញ្ចេះណាអរគុណណាគុំផាត់ផ្កនិស័យចឹងណាគុំថាណាឲ្យគួយ21បង8ឆ្នាំដល់ទៅយកព្រៃបងចាក់កំណត់ណាចេះគិតចេះគូដល់ភរិយាហ្នឹងហើយចេះទុកចេះដាក់បងភរិយាដល់ល្អចាជាពិសេសអឡអូនអាយហើយគួឈប់រៀននៅខ្ញុំរៀនច្បាប់គ្រូឆ្នាំទី2អូយមិនមិនធម្មតាទេហ្នឹងហើយអរគុណគួអធិស្ឋានគួអីគេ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 បឋមសិក្សាណាបឋមសិក្សាខ្ញុំមកនៅគ្រូខ្មែរចាំគ្រូខ្មែរគំរៀនមានរឿងកាច់ជើងកាច់ដៃអូជួយស្រីគួស្រីហើយគួស្រីនៅសិក្សាណាអីខ្ញុំនៅរៀនដែរនៅរៀនថ្នាក់ទី1អើយគ្រូដូចគ្នាអូរៀនដូចគ្នាជាប់គ្រូមួយគ្នាហ្នឹងហើយម្នាក់នេះប្រហែលខាងបលិសហ្នឹងហើយមកមកបលិសមកឯងទៅមកមកហ្នឹងស្រុកបលិសសិនមិនបលិសទៀតហ្នឹងសង្ស័យមេបលិសហ្នឹងចំណុចស្គីអូស្រីឈប់សក្សាណាស់11ទៅ11ពេលដែលរៀនជាប់ក្មួយចំកម្មខាងផ្នែកគ្រូឬក៏ខាងតនិកនៃអូយមិនធម្មតាអូយស្រីណាស់មកអីចាំហ្នឹងហើយមកមនុស្សខាងស៊ីប្រខែរត់ទៅនេះហ្នឹងហើយមកខែមលៀមខែមលៀមមកគេគណនីអត់ទៅគិតទៅគិតបោះអូយអញ្ចឹងអញ្ចឹងអ្នកទាំងពីរត្រូវបាក់ទុយពីគណនីនេះហើយខែស្មូលហើយខែតែអូមកខែស្មូលអើឈប់សិក្សាណាស់មួយនៅដាក់ទីប្រហែលទី14អូទី14ដាក់ទី14អានេះចូលទី14ហើយហ្នឹងសកលតាខ្ញុំហើយនោះអេការខ្ញុំរៀនឲ្យថ្នាក់ទី12ឥឡូវមានថ្នាក់ទី14នៅអត់ដាក់មកណាគេបង្កើតឆ្នាំម៉ាទី14អាឆ្នាំម៉ាគេបង្កើតថ្នាក់ទី14ហ្នឹងគំអួយ2អូឆ្នាំទី2ថ្នាក់ទី14ឆ្នាំទី2ចារៀនថ្នាក់ទី2សត្វនេះពុកពុកជួយសួរពុកត្រង់ហើយដែរថ្នាក់ទីប្រហែលឆ្នាំទី2ដែរឆ្នាំទី2អីក៏តនេះស្រួលសត្វនេះចេះដឹងចាតែចេះដឹងហ្នឹងហើយអូគេសួរគំអួយសំងាយបានធ្វើការឬក៏នៅសិក្សាចាខ្ញុំដឹងចាមនុស្សខ្ញុំមើលដឹងចាអ្នកណាធ្វើការខ្ញុំដឹងថាទឹកនេះធ្វើការហ្នឹងហើយចាបងអើហើយរងថ្ងៃបានធ្វើរងថ្ងៃណាធ្វើរងថ្ងៃអានេះធ្វើរងថ្ងៃយ៉ាយអូយពីរអ្នកនេះតោះបានធ្វើអីទេណានៅសិក្សាឡើយហ្នឹងហើយ
ហើយបាទអាទិត្យនឹងធ្វើរងថ្ងៃអីថ្ងៃសៅរ៍អាទិត្យផងដែរសៅរ៍អាទិត្យធ្វើដែរអត់ផងមិនថារងថ្ងៃថ្ងៃសៅរ៍ថ្ងៃអាទិត្យនឹងអត់ធ្វើនៅក្នុងអូហ្វីសមកធ្វើតាមរោងចក្រហួយហ្នឹងហើយអញចេះបងគាត់ទាំង3នាក់ហ្នឹងគឺសិតជាអ្នកចេះដឹងណាស់អញ្ចឹងបងថាឲ្យតំណាងម្នាក់ដើម្បីទៅជម្រាបគួរយាយៗណាតាឥឡូវគាត់ហ្នឹងសិតជាអ្នកចេះដឹងក្មួយខ្ញុំអ្នកចេះដឹងអត់ទៅទៀតវាសុខមកតាមកខ្ញុំចិត្តទៅខ្ញុំក៏មកទៅទៀតទៅបើកាលណាយើងមិនជម្រាបសួរគេប្រាប់ពីឈ្មោះនិងនាមរបស់យើងជាអ្នកចេះដឹងគឺគេអត់ដឹងស្គាល់ពួកបងប្អូនចេះដល់កំពូលណាក៏គេមិនដឹងស្គាល់ដែរចឹងជម្រាបសួរខ្ញុំនេះហើយជាអ្នកចេះដឹងឃើញទេអញ្ចឹងឲ្យគេស្គាល់ថាយើងបានអ្នកចេះដឹងហើយជាពិសេសអូនឯងបានដឹងលោកគ្រូអាចារ្យពុះ20ភាសាសឹកមកព្រាបអត់ទាន់មានប្រព័ន្ធទេហើយថ្ងៃមុនប្រព័ន្ធនៃប្រទេសជាតិកម្ពុជាអញ្ចឹងរាមៀងជាអ្នកគ្រូបង្រៀនអញ្ចឹងណាណាងាយអរឡើងចេះអានេះធ្វើមិនអីមិនយ៉ាអ្នកចេះតាមនេះពុកលោកដែរចុះអានេះចូលស៊ីមវីអីអ្ហាគេដាក់ពីថាកំរៃគង់ទៅជើង4ណាងអ្នកប្រាជ្ញចិត្តតាមក្បួនគង់ទៅមានភ្លេចណាងកំរៃគេទៅភ្លុកចាណាស់ទៅណាស់ទៅកាចហើយគន់យ៉ាងម៉េចអត់បាច់បងទេអឺម៉ែវាមិនអូនសេឡាមរងចាអានេះណាចាចាចាថាថាពាក្យអសរុបតិចចាអានោះក្រដាស់យើងអឺម៉ែវាផ្សេងឡាអូអូអូនេះអានេះបានវាចំម៉ែណាអឺអានោះមកបងឯងធ្វើមកទៀតមកឲ្យចំអីយ៉ាងណាស្អាតអាទឹកឲ្យឈ្មោះអីអឺមីផ្សេងឡាThank you.
លោកប្រកាសទិញកត្រៃមានកត្រៃប្រាក់ទៀត
រកាទេអើតែវិជាហ្នឹងទេវតាក៏ប៉ុន្តែសម័យនេះហាក់ទឹកមិនឆាប់បាទចាំលោកថាតាជាខ្ញុំបានដាក់ជាស្រីបើណាមានអស់បានដើម្បីជាក៏ត្រៃទៀតចឹងនិយាយច្រើនអូដាក់ក្នុងតជូអូលោកថាញ៉ាំបាទអរគុណទេណា